ហើយណាតែ3អ្នកហ្នឹងមកទេយើងទៅនោះហើយដល់មកទិញស្រាចាស់ហៀបាត់បើយកមួយជិញទៅឲ្យគេរហូតមកជិញមកជាមួយគ្នាជិញមកមួយគេគ្នាគេអត់លុយឯងយកគេអត់ស៊ីណាទៅបង្ខំគេអត់ខំគេតែហ្នឹងអឺអញ្ចឹងបើគេអត់ឥឡូវឧទាហរណ៍ថាបើគេអត់ងាប់យើងអត់ងាប់ដែរមែនបងរ៉ូអីដល់យើងមិនស្គាល់នេះសំខាន់ពី15000មកនេះដាច់លើ30000អត់តែ30000ទេតាមួយគីឡូប្រហែល30000មិញអាហ្នឹងអត់ទេម៉ាឡូតាអាហ្នឹងឈ្មោះក្តាមអីបងក្តាមសេះចុះមានក្តាមសេះមានក្តាមសេះក្តាមថ្មអត់មានទេចុះអាក្តាមធំធំគេក្តាមអីបងដល់ឥឡូវ28000អីមិនបាច់ញ៉ៃញ៉ៃច្រើនទេចុះ2000ទៅបងអើបើខ្ញុំតែញ៉ាំអត់អីបានយក5ឡូអីអីយកញ៉ាំយកម៉ាន់ឡូបងអត់ខ្ញុំមួយទៀតដល់តាក់ខ្ញុំមិនមែនដល់អត់